តែរងចាំចង់ជួបស្លាប់ទៅក៏ចង់ជួបគ្នាអូចឹងទៅចាស្លាប់នៅលើទឹកដីនឹងទៅគឺនាងខ្ញុំមានកម្រិតប៉ុណ្ណឹងมันមានកម្រិតចិត្តទៀតទាំងអស់ឯងចំពោះគេទេបាទបាទបាទអរគុណច្រើនដែលបានជួយដល់សំណួរទី3សំណួរទី3តែម្ដងកម្មវិធីរបស់យើងបាទសម្បត្តិជាបណ្ណាជាសិល្បៈបរថ្មីសូមជំនឿទួអ្នកបងប្រសិទ្ធិលីកាខ្ញុំឆ្លប់លើអ្នកបងមានប្រសាសន៍កាលពីអ្នកបងចូលខ្លួនជាតារាកិត្តិយសក្នុងកម្មវិធី Hello លើកមុនថាអ្នកបងនិងលោកខៃប្រសិទ្ធឆ្លប់កំសត់រួមសុខទុក្ខនឹងគ្នាជាយូរមកហើយដោយមិនអាចបោះបង់គ្នាចោលបានឡើយចុះឥឡូវហេតុអីបានជាអ្នកបងចែកផ្លូវគ្នាដែរខ្ញុំសូមឲ្យអ្នកបងបញ្ជាក់ប្រាប់ខ្ញុំក៏ដូចជាទស្សនិកជនដទៃទៀតបានជ្រាបផងដែរបាទសូមអរគុណអរជាទៅទៅពីផ្លូវមុនមិនក៏ដើរជុំគ្នាឥឡូវមិនចែកផ្លូវគ្នាដែរបាទផ្លូវមុនអាលក្ខពេកក៏មិនដឹងបាទចា៎ខ្ញុំក៏សូមអរគុណដែររឿងបញ្ហានេះខ្ញុំនឹងលោកខៃប្រសិទ្ធដែរពីប្តីពីដើមឡើយនេះខ្ញុំមិនដាច់គិតថានឹងបែកបាក់គ្នាទេអ្វីដែលខ្ញុំខ្ញុំមើលមិនឃើញក៏ដូចជាតែបបដៃនេះខ្ញុំសូមត្រៀមបាននេះខ្ញុំនេះខ្ញុំមិនដាច់គិតថាគាត់នឹងបាត់បាត់បង់ពីខ្លួននេះខ្ញុំទេគឺអត់ទេតែវាត្រូវតែបាត់ដល់ពេលខ្ញុំជាមួយគាត់ទៀតខ្ញុំគិតពីដើមឡើយថាខ្ញុំមិនបាត់បង់គាត់ទេហើយខ្ញុំនៅរស់នៅជាមួយគ្នាតែពេលវេលាកាលៈទេសៈខ្ញុំត្រូវបាត់បង់គាត់ទៅទៀតនេះក៏ជារឿងដែលខ្ញុំមើលមិនឃើញខ្ញុំមិនអាចដឹងមុនហើយនឹងអ្វីដែលវាត្រូវការទៅខាងមុខទៀតគឺខ្ញុំអត់ដឹងដែរដូច្នេះហើយត្រង់នេះហើយគឺខ្ញុំសូមជម្រាបថាពីដើមឡើយយើងរស់នៅជាមួយគ្នាយូរឆ្នាំមកហើយនេះខ្ញុំជាយាមរក្សានេះខ្ញុំមិនចង់ច្រើនទេអ្នកណាទៅចង់មានការបែកបាក់គ្នាគ្មាននរណាម្នាក់ទៅចង់បែកបាក់គ្នាបាទលោកខាងនេះក៏ដូចគ្នាបងប្អូនទាំងអស់ទូរទស្សន៍និងជនទាំងអស់ក៏ដូចគ្នាមានខ្ញុំផ្ទាល់ទូនេះខ្ញុំមិនដែរចង់បែកបាក់ទេក៏ប៉ុន្តែអ្វីដែលយើងរស់នៅបានយើងរស់ទ្រាំបានទ្រាំសម័យកាលនេះដំណាក់កាលនេះគឺនាងខ្ញុំយល់ថាត្រូវឬខុសគឺនាងខ្ញុំមិនដឹងតែសម័យនេះហើយគឺគេមិនដែរទ្រាំអ្វីទ្រាំរហូតដល់ថ្ងៃខ្លះទេបាទបាទបាទគឺគ្មានទេរស់នៅជាមួយគ្នាមិនកើតត្រូវការបែកផ្លូវគ្នារកជីវិតកសាងជីវិតថ្មីរៀងខ្លួនបាទបាទចា៎នេះជារបស់របស់នាងខ្ញុំតែនាងខ្ញុំសូមជម្រាបដល់ទូរទស្សន៍និងជនទាំងអស់តែប៉ុណ្ណេះគឺនាងខ្ញុំមិនដែរមានកម្រិតទៅឃើញចង់បែកទេចា៎តែរក្សាមិនបានរស់នៅជាមួយគ្នាមិនចង់ហើយបានន័យថាមែនយ៉ាងគឺថាយើងត្រូវតែចែកគ្រប់គ្នាដាច់ចាប់តាំងពីខាងតែម្ដងចាគឺនាងខ្ញុំបាទនេះគឺសម្ដែងឲ្យកូនមួយណាកូននៅយ៉ាងមិនដែរកូនចាគឺនៅនាងខ្ញុំទីគ្រប់គ្រងបាទកូននៅលើបរាយនៅគ្រប់គ្រងបាទហើយនាងគិតថានឹងរៀបចំដំណើរជីវិតសម្រាប់បច្ចុប្បន្ននិងអនាគតដល់ទីណាដែរគិតថាចានាងខ្ញុំនឹងខិតខំរៀបចំដំណើរអនាគតរបស់ជីវិតរបស់នាងខ្ញុំកូនប្រុសរបស់នាងខ្ញុំហើយនឹងបងប្អូនដែលពឹងសង្ឃឹមនៅលើខ្លួននេះខ្ញុំសំខាន់គឺកូនប្រុសខ្ញុំចាបងប្អូនគេឯងរួចខ្លួនគេបាននាងខ្ញុំនឹងខិតខំធ្វើការងារអ្វីដើម្បីអនាគតរបស់កូននេះខ្ញុំដោយកុំឲ្យគេដៀលឬកុំឲ្យកូនខ្ញុំល្ងងខ្លៅឬជារូបនាងខ្ញុំទៀតបាទបាទចាដូច្នេះនាងខ្ញុំនឹងខិតខំតទៅបាទអរគុណច្រើនព្រះទិដ្ឋិការក៏បានរៀបរាប់ក្នុងជីវិតរបស់នាងបានប្រកបណាបាទរិទ្ធិនេះអូននៅទូម៉ាននឹងក៏បាត់ចំណងដែរបើមិនយើងទៅចូលសំណួរទី4ដែរបាទនេះបន្តជំរាបសួរអ្នកបងទិដ្ឋិការចាស់ខ្ញុំខ្ញុំថាមិនមូលសូមជំរាបសួរអ្នកបងចាស់ចាខ្ញុំដឹងថាចំណងដៃរវាងអ្នកបងនិងលោកខៃពិសិដ្ឋបានបន្សល់ទុកនៅបတ်មួយចាតើខ្ញុំចង់ដឹងថាទៅថ្ងៃណាគ្រប់ទៅអ្នកបងឲ្យបុតរបស់អ្នកបងដើរលើវិថីដែលអ្នកបងកំពុងតែដើរនេះដែរឬទេចាសូមអភ័យទោសជំនុំចាសូមអ្នកបងរៀបរាប់អំពីបញ្ហារឿងនេះដល់នាងខ្ញុំក៏ដូចជាជនដែលកំពុងតែតាមដានទស្សនានៅតាមគេហដ្ឋានឲ្យបានដឹងផងដែរចាសូមអរគុណចាបងក៏សូមអរគុណបងស្រីនាងខ្ញុំ
ខ្ញុំនៅមានបុតមួយដែលជាចំណងដៃនេះខ្ញុំពុំដែរទៅនិយាយទាំងអស់ទៅលើចំណងចំណូលចិត្តរបស់គេទេបើថាគេមានចំណូលចិត្តទៅខាងអីនេះខ្ញុំនឹងតម្រូវឲ្យគេទៅខាងចា៎ព្រោះមុខរបរទាំងអស់គឺគ្មានថោកទៀតទេចា៎យើងអាចធ្វើបានទាំងអស់ដូច្នេះហើយបើគេចូលចិត្តធ្វើអីនេះខ្ញុំនឹងឲ្យគេធ្វើបាទបើសិនជាមាននិស័យមកខាងសិល្បៈទៀតសិល្បៈបាទនេះខ្ញុំនឹងឲ្យធ្វើសិល្បៈទៀតចា៎ជាតែម្យ៉ាងនេះចៅកុំមកសោះបាទចា៎អរគុណបាទសូមរាប់តាមរបស់នេះបាទសូមថាអនុញ្ញាតពីមុនទៅបានព្រៀងតែច្បាស់ហើយឥឡូវនេះឈានចូលដល់ប្រិយមិត្តរបស់យើងទីមកឋានខាងក្រៅដែលស្ដាប់ក៏ទូជម្រាបសួរនៅក្នុងកម្មវិធីរបស់យើងជាបន្តសម្បត្តិសុភីសូមជម្រាបសួរអ្នកបងប្រជាពលរដ្ឋការក្រោយពីអ្នកបងនៅលោកខែសិតបានដើរមកដល់ផ្លូវបំផៃចុងក្រោយបានន័យថាបេះដូងរបស់អ្នកបងបានន័យថាបេះដូងរបស់អ្នកបងនៅឧបមាថាមានបរិសណាស់អ្នកចូលមកសុំថែរក្សាបេះដូងរបស់អ្នកបងសាជាថ្មីតើអ្នកបងគិតយ៉ាងណាសូមអ្នកបងមេត្តាបងយាយប្រាប់ខ្ញុំបាទក៏ដូចជាទូទស្សនិកជនឲ្យបានទៀតផងសូមអរគុណតែចូលបេះដូងបានជីវិតបេះដូងអានោះដូចថាចូលសាច់រឿងសុបាយវិញហ៎ចា៎បាទនេះខ្ញុំសប្តាហ៍ថ្ងៃនេះគឺពេលដែលនេះខ្ញុំបានបែកចែកផ្លូវគ្នាជាមួយនឹងលោកខៃប្រសិទ្ធនេះខ្ញុំនៅបេះដូងចំណេះស្អាតស្អាតចាស្អាតទេបាទអន្តិតមិញមកចង់ចូលស្បៃហ៎មិនអន្តិតមិញចង់ចូលស្បៃហើយមិញហ្នឹងទូមិញហ្នឹងហើយរយៈពេលខាងមុខខាងមុខទៀតគឺនាងខ្ញុំអត់ដឹងដែរបាទមិនទៀងទេបាទបើសិនជាមានបរិសណាឬគេអនិតឆ្លាញ់នាងខ្ញុំគេមកទួខ្ញុំនាងខ្ញុំមាននិស័យទៅឬក៏ត្រូវទៅយ៉ាងម៉េចទៀតចាបើឆ្លាញ់អ្នកនាងហើយគួរអនិតមេត្តាដល់កូនចាបាទឆ្លាញ់អាម៉ែរួចកូនទុកឯណាណាយ៉ាងម៉េចទៅពិបាកទេតែខ្ញុំនិយាយចាំចាំចាហើយគេពិសេសគេឆ្លាញ់ដល់កូនប្រុសនាងខ្ញុំពិសេសបំផុតគឺនាងខ្ញុំអត់តន់គិតថាយ៉ាងម៉េចទេក៏ប៉ុន្តែនិយាយពេលវេលាទៅខាងមុខអត់ដឹងដឹងតែពេលនេះនាងខ្ញុំនៅបរិសុទ្ធបាទគិតថាបេះដូងនៅតែក្រហមដដែលមិនទាន់ខ្មៅរោលទេអរគុណច្រើនចំពោះការជម្រាបជូនរបស់អ្នកនាងនេះប្រិមិត្តយើងប្រហែលអ្នកមកហើយបាទ5អ្នកហើយ5អ្នកហើយបាទបាទនេះប្រិមិត្តរបស់យើងបាទនឹងជួយចុះដំណើរជំរាបសួរអ្នកបងខ្ញុំសេរីរតអឺសប្តាហ៍ថ្ងៃនេះខ្ញុំដឹងថាអ្នកបងនិងលោកខៃពិសិដ្ឋមានការប្រជាគ្នាហើយអឺលេចលឺជាសាធារណៈអឺចុះបើថ្ងៃក្រោយលោកខៃពិសិដ្ឋសូមរៀបការជាមួយនឹងអ្នកបងជាលើកទី2នោះតើអ្នកបងគិតយ៉ាងម៉េចដែរចាសូមអរគុណចាមួយសារីឆ្ងល់ថ្ងៃក្រោយមកយើងបាយធ្វើគ្នាហើយចាំថ្ងៃក្រោយមកទៀតមកសូមរៀបការជាមួយសូមរៀបការជាមួយម្ដងទៀតពេលនោះយ៉ាងណាដែរទៅបានចាសសូមអរគុណណាស់បងស្រីដូចនាងខ្ញុំបានជម្រាបហើយថាពេលវេលាខាងមុខគឺនាងខ្ញុំពុំអាចដឹងសូម្បីតែមួយចម្រៀនឬពីរចម្រៀនទៅមុខក៏យើងក៏មិនអាចដឹងបានចាក៏ប៉ុន្តែសម្រាប់ចិត្តនាងខ្ញុំនៅពេលនេះគឺនាងខ្ញុំតែងតែគិតថាអ្វីដែលយើងគឺថាយើងមិនអាចស្រឡាញ់ជាលើកទី2ចំពោះអ្នកដែលយើងបានស្អប់ម្ដងរួចទៅហើយយើងមិនអាចស្រឡាញ់ជាលើកទី2ចំពោះមនុស្សដែលយើងបានស្អប់ម្ដងតែយើងបានស្អប់រួចទៅហើយបាទចា៎ក៏ប៉ុន្តែនាងខ្ញុំនឹងខំព្យាយាមហើយនឹងខ្ញុំខំព្យាយាមហើយនឹងខ្ញុំខំបើកភ្នែកសម្លឹងមើលទៅរូបគាត់បាទចា៎មើលដល់ឃើញចា៎ហើយនឹងព្យាយាមចា៎ហើយនឹងខំព្យាយាមចា៎អរគុណច្រើនបាទប្រិយមិត្តទ្រូទូតិញ្ញជនជាទីមេត្រីអរហើយបាទសមាជិកប្រតិភពជ័យជួបដល់សម្ដេចលោកជំទាវអៃអាដាមអ្នកអញ្ញាអស់លោកទូត្រីឲ្យជួបប្រទេសទៅពុទ្ធពរប្រាំប្រការមួយយុគវណ្ណៈសុខៈពលៈនិងបដិជាអ្នកកំបីគ្នាហើយរាត្រីសុខស្បីសុខបិណ្ឌល្អបាទ